ោះបីដេមៃឈ្នះហាប់ខាបងប្អូនប៉ុន្តែលោកគ្រូឃឹមគ្រាន់តែហាប់ខាចុះមកដល់ភ្លាមគឺចុះទៅស្ទាបងអែលកន្លែងហើមហើមខ្លាំងមែនតើបងប្អូននៅគុំតាជាណាចាបងប្អូនមើលឃើញហើយលោកគ្រូឃឹមគាត់ឆ្លាញ់ហាប់ខាឆ្លាញ់ការតាំងចិត្តឆ្លាញ់ការវាយរបស់ហាប់ខានិយាយទៅឆ្លាញ់ការតាំងចិត្តហ្នឹងគឺជំហររបស់ហាប់ខាហ្នឹងគឺគាត់ឆ្លាញ់ខ្លាំងមែនតើចាមកលើកទឹកចិត្តមកប្រាប់ថាឲ្យប្រឹងតទៅមុខទៀតហើយបងស្រីដែលឈរចិត្តហ្នឹងគឺម្ដាយរបស់ហាប់ខាបងប្អូនស្គាល់ហើយចាអ្នកដែលគាត់ធ្លាប់តាមដានភ័យខ្ញុំហ្នឹងណាអញ្ចឹងលោកគ្រូគាត់បានណែនាំផងនិយាយទៅគាត់ល្អចាខ្ញុំសូមគោរពគាត់តាមរយៈវីដេអូនេះតែម្ដងចាគាត់មកលើកទឹកចិត្តឲ្យមិនថាតែហាប់ខាទេកីឡាករដូចធនវណ្ណាអីគាត់លើកទឹកចិត្តដែរឲ្យគាត់សួរនាំអីចឹងគាត់និយាយទៅគាត់ចង់ដឹងទុកតរៈសុខទុករបស់កីឡាករហ្មងណាចាទោះបីកូនគាត់អ្នកបដាលក៏ដោយគាត់ថាខ្មែរដូចគ្នាអីយើងប្រកួតគ្នាមានឱកាសទៀតចាចង់បងប្អូនស្ដាប់នៅអ្វីដែលគាត់បានលើកឡើងខ្លះខ្លះនៅក្នុងសារលើកទឹកចិត្តរបស់គាត់ទៅកាន់ហាប់ខាហើយចាគេស្លាញ់អូស្លាញ់ស្លាញ់ពីនឹងខ្មែរទៅបានលោកគ្រូថាគោបាអរលោកគ្រូថាយើងនិយាយទៅសូមឲ្យលោកមកសូម